ันមិនមានតែតាមភូមិនេះក្នុងព្រៃក៏មានផងចរាំដែរទៅស្វីហ្នឹងណាក្នុងព្រៃលើភ្នំភ្នំខ្ពស់ក៏មានផងចរាំដែរទៅបីមានតកមានអីយ៉ាងមានផងចរាំទៀតអូអាហ្នឹងឯងដែរកៅតែប្រទេសគេស្រឡាញ់បរិស្ថានស្អាតកាលណាបរិស្ថានស្អាតទេសភាពស្អាតអានេះវានាំមកនៅសុខភាពលោវិស័យទេសចរធម្មជាតិហ្នឹងយល់បងគិតថាចង់ធ្វើជាវីដេអូផ្សេងមួយអូផ្សេងទេបងប្អូនជំនុំជាតិយើងខ្ញុំជាប្រធានចំណាខ្វាយដើម្បីប្រជាតតៃថ្ងៃនេះខ្ញុំបានមានពុទ្ធសាខាណាបានមកខ្វាយគុំប្រជាជនសង្ឃគុណម្ចាស់លោកសវ័តមិនបានខ្វាយគុំព្រះអង្គច្រើនឆ្នាំតាំងពី2013មកតាំងពីជួបដែលទីសាយញោមនៅលើទីលានប្រជាធិបតេយ្យហ្នឹងណាចា៎ទីសាយញោមជាស្ត្រីឲ្យប្រុសប្រុសកម្លាំង420នាក់ទៅអោសទៅទាញទៅទាត់ញោមជួបតែពេលនោះឯងក៏បែកញោមរហូតព្រះអង្គក៏អញ្ចឹងដែរគេឃើញថាឃើញបាត់ដៃទី3កាន់បងវៃថ្មហ្នឹងទីលានទៀតកណានៅកាន់ប្រកេះព្រះអង្គវៃប្រកេះនៅចូលនៅក្នុងឡានយើងជាខ្មែរជាអ្នកស្នេហាជាតិជាអ្នកកាន់ពុទ្ធសាសនាយើងមិនអាចទទួលយករបៀបនឹងបានទេយើងត្រូវដឹងថាវិជ្ជាការត្រូវអត់បិខុសចំចំណាខ្មែរដើម្បីជាតិតែថ្ងៃនេះមកដល់ទឹកនៃប្រទេសស្វីសនៅទីនៅក្រុងវៀនចឹងនេះគុណណាកាហើយវៀនវៀនស្វីសច្រើនភាសាណាស់នៅនេះហើយជាមកដើម្បីមកចងក្រងបងប្អូនខ្មែរនៅប្រទេសស្វីសក៏ដូចជានៅអឺរ៉ុបដែរក៏មានចូលរួមនៅក្នុងចលនាខ្មែរដើម្បីប្រជាធិបតេយ្យសូមព្រះអង្គមានសន្តិការខ្លះនៅការចលនាខ្មែរដើម្បីប្រជាធិបតេយ្យនឹងមានគោលមានតម្លៃទេព្រះអង្គអូអាហ្នឹងវាមិនជាទោះខ້ອຍទេញាតិញោមព្រោះពាក្យថាចលនាគឺមានន័យថាការវិវត្តការផ្លាស់ប្ដូរមានន័យថាជាសកម្មជាសកម្មភាពឬក៏ហៅថាជាពលរដ្ឋសកម្មជាមនុស្សសកម្មជាចលនាដ៏សកម្មហើយសកម្មដើម្បីអីគឺសកម្មដើម្បីខ្មែរមានប្រជាធិបតេយ្យអញ្ចឹងមិនមែនសកម្មក្នុងការរំលោភសិទ្ធិមនុស្សមិនមែនសកម្មក្នុងការធ្វើអំពើបាបទេគឺសកម្មក្នុងអំពើល្អក្នុងអំពើបុណ្យគឺប្រជាធិបតេយ្យចឹងអត់អីទេញោមពាក្យហ្នឹងគឺល្អត្រឹមត្រូវតាមផ្លូវច្បាប់ជាតិច្បាប់អន្តរជាតិនិងច្បាប់ព្រះពុទ្ធសាសនាហើយយើងម្នាក់ៗគឺត្រូវតែសកម្មញោមបើមិនសកម្មញោមមើលតែយើងខ្ជិលថាម៉េចរស់មិនចឹងតែសកម្មក្នុងការរៀនសូត្រសកម្មក្នុងការធ្វើការហើយមួយទៀតមិនទាន់គ្រប់គ្រាន់ក្នុងភាពជាសកម្មក្នុងខ្លួនក្នុងគ្រួសារនោះទេយើងត្រូវតែសកម្មក្នុងប្រទេសជាតិដែរសកម្មក្នុងប្រទេសជាតិគឺចង់ឲ្យប្រទេសជាតិមានប្រជាធិបតេយ្យសេរីពិតប្រាកដតើយើងធ្វើជាពលរដ្ឋសកម្មណាតើយើងធ្វើជាមនុស្សសកម្មគឺសកម្មក្នុងប្រជាធិបតេយ្យនឹងពលដើម្បីឲ្យមានយុត្តិធម៌ក្នុងសង្គមចង់ប្រើយុត្តិធម៌ក្នុងសង្គមបងនៃជាប់តែប៉ុណ្ណឹងឯងញោមអញ្ចឹងល្អញោមត្រឹមត្រូវអាត្មាគ្រប់ត្រូលពលឲ្យអាត្មាក៏ចូលរួមអបអរសាទរបានយកមកបានបង្កើតមកចលនានេះឡើងក្នុងស្ថានភាពមួយដែលខ្មែរយើងបច្ចុប្បន្ននេះគឺមានន័យថាខ្មែរយើងបច្ចុប្បន្ននេះមនុស្សមួយចំនួនក៏ហាក់បីដូចជាមានការអាក់សកម្មភ័យខ្លាចណាអាក់សកម្មហ្នឹងហើយភ័យខ្លាចអញ្ចឹងប្រពន្ធលោកមិនសំដែងឲ្យយើងភ័យខ្លាចទេដោយខ្មែរសំដែងខាងដើមអញ្ចឹងណា
ណភិភិយ៉ាងកម្មងសទានគឺប្រពន្ធឲ្យយើងលះបង់ការភ័យខ្លាចចោលអូអញ្ចឹងឲ្យយើងត្រូវតែខ្លាហានយើងត្រូវតែតស៊ូយើងត្រូវតែព្យាយាមយើងត្រូវតែអត់ធ្មត់ហើយយើងត្រូវតែរួបរមសាមគ្គីគ្នាតើយើងទទួលបានជោគជ័យអត់ទេតើសាមគ្គីសាមគ្គីហ្នឹងតើប៉ាវសុខខោហ៎យងការរួបរមសាម